មានវងឆ្កែស្នាមមានវងអន្ទីលៀកឈុតបបាញ់ផៃសែតោវាទំនាបមកឃើញឆ្នាំកាច់ឈ្មោះក្មេងខ្លប់ជិះទូកនេះកំសាន្តជាមួយនឹងពលរដ្ឋរបស់ខ្ញុំយ៉ាងសប្បាយរីករាយមិនសែននៅសេចក្ដីពីបណ្ដាតាតាមេចាទីនេះមកធ្វើឲ្យស្អាតតែមកចូលឲ្យខ្លួនហើយទីសិតសិនតែមកមកអត់ទីសុខតាមកសុខទីបងឯងស្កាត់តាមការជុកភ្លោះមកថ្មីអាក្បាំងទេវតាមិនអាចបង្ហើបបានចំណោនេះទីខ្យាក់ត្រជាក់កាយញ៉ាំការកំសាន្តឬតែសបាយរីករាយពីគ្នាដំបងនេះធ្វើឲ្យមនុស្សមានអារម្មណ៍រីករាយនឹងការកំសាន្តណាមនុស្សម្នាជុកជុំពេលទំនេរកុំស្រីខ្លីមិនខ្លាចកង់រទេះស្រីនេះទីខ្យាក់រដូវខ្លីហើយនឹងទុនមិនខ្លាចកង់រទេះត្រឡប់ឡើយគឺមានន័យខ្លាំងណាជីចាំជាក់គេបន្តព្រៀងធាត់អ្នកក្រុងភុញចិញ្ចាក់ខ្ពស់ប្រាថ្នាទិសភាពស្របបំប្រុងបងប្រុសស្របបំប្រុងគឺសំដៅទៅលើភាពរស់រវើកមែនទេបងប្រុសមានហើយមានហើយហេះស្រោបរងស្អីមានន័យសំបីតែមិនដឹងសោះអូគាត់គឺអញ្ចឹងឯងដាក់ពីគ្នាដែរមកឲ្យខ្ញុំរៀនសូត្រតាមណាស្នាប់ណាទៅផ្ទះខ្ញុំធំហើយខ្ពស់ដាក់អ្នកទាំងអស់ជិះកំសាន្តគឺជាបង្ហាញត្រង់ពីកហើយចំណ័យដៃខាននោះខ្ញុំមិនតន់សូត្រចប់ហើយណាអុកខាងខ្លៃទុក200កាក់តែខ្ញុំចិត្តល្អឲ្យជីទៅទេមានន័យខ្លាំងណាស់ទេហាមានចិត្តល្អមានន័យណាស់ហេះអូឯងហ៊ានសាច់បោទៀតគាត់ទៅថាបានជីទុករបស់គ្រូសាវ៉ាន់ខ្ញុំមកសោះនៅពុជាជិះទូកកំសាន្តគឺឯងតែងសេចក្តីចាញ់ខ្ញុំពីម្សិលមិញឯងសន្យាខ្លួនឯងទេដល់សារខ្ញុំមិនទូដៃឯងហ៎នេះណាអ្នកណាអ្នកណាបាយខ្ញុំហ៎មានទេខ្ញុំមិនឃើញផងហ្នឹងឯងមិនឃើញមិនឯងមិនឃើញទេមិនឯងសុចចាន់តែក្រោយពុជាប្រកួតគ្នាទៀតកំដរបានគ្រប់ពីឯងយ៉ាម៉ែមិនឲ្យមិនទេតែឡើងឡើងវ៉ាសាក់មែនទេគឺជាសាក់ហ្នឹងតែណាគេហើយឫកស្រៃលោកឡានៅទីនេះអញ្ចឹងអើសំទុលអាចារ្យគុកជុំមកកំសាន្តនៅអារាមនេះណាកំសាន្តហើយអារាមម៉ាអ៊ីរបស់ខ្ញុំមិនមែនថាចង់ចូលក៏ចូលបានទេគួរធ្វើយ៉ាងម៉េចទៅលោតទេតែបើឲ្យតកំណត់ទំនៀមទម្លាប់បានខ្ញុំមិនឲ្យពួកឯងចូលតពីកំណត់ហ៎មកជាស្បាយណាលោកអាចារ្យសុំចេញមកចុះតពីទំនៀមទំនៀមហ្មងខ្ញុំជំនាញហើយខ្ញុំសារបានសិនអ៊ីទំនៀមទី1គឺពេញពីងមានសំណាញ់ពិបាកចាប់ចាប់ហេខ្ញុំមិននេះពីពីបន្ទាប់ពីបន្ទាប់គឺអេណែណែហ៎ហ៎ហ៎អមមានហើយចាក់ខ្វាយតាមផ្លូវមានមួយគូអូបង្កើតមកអក្លិចខ្លួនឯងមែនទេសុំតោពួកឯងតោពីទំនៀមមិនបានលើក្រោយចាំមកទៀតលោកចាខ្ញុំចង់សាកចំលែងគ្មានស្រកាហើយក៏ខ្លាចទៅជានេះអូអោឡោឡោបងអានហើយចលេងផានិកក្នុងដីកូនប្រុសពិតជាឆ្លាតណាស់អាយ៉ាអំបាញ់មិញតែចង់ចង់មាត់ហើយលើកក្រោយមិនអោចាញ់ចិត្តដាច់ខាតណាអ្នកប្រុសពីទំនៀមដែលរៀនកាលពីមុនគួរតែជួយមកប្រាប់បានណាចាប់យកចេញមកខាងខានេះលបលោលបលោអូយទៅមើលមើលប្រកាសជាគ្មានកំណត់ល្អនេះលើកនេះប្រកាសជាឈ្នះហើយចាប់អូយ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 អ្នកប្រុសអ្នកប្រុសលើតតពីទំនៀមបាទខ្ញុំជិះពីទំនៀមទី2ប្រាសាទមាន7ជាន់4ជ្រុង8ទើខ្ញុំមានពាក្យបន្ទាប់ពាក្យបន្ទាប់គឺអេនៅឯណាចេះមិនក៏មិនឃើញដល់តណាហើយត្រាយហ៎ហ្នឹងឯងសរសៃទាញឬក៏កន្ត្រាក់ហ៎ហ៎ខ្ញុំកំពុងពិចារណាគឺថាអេគឺអេមានហើយកុំបែកគូមួយគូមកខាងពីរនេះយ៉ាម៉េចតចេញហើយតចេញហើយយាពាកស្មុកក្រោកហើយពាកស្មុកក្រោកអេបច្ចាចាមែនអចាហ្វាន់ខើអ្នកបំរើរបាយពិតជាឆ្លាតណាលោកចាវាបន្តគឺចេញមកហើយមើលខ្វាន់ខើចុះបាត់ដៃគឺវាមានរៀប5រៀប3វិញនិង2ខ្លីណូមួយនេះល្អហេអាចារ្យទៅគាត់របស់ខ្ញុំទេគឺបាត់ដៃកវីមាន5រៀម3វែងខ្លី2មិនមែនតាខ្ញុំចេញពីចុងក្រោយយកមិញខ្ញុំបានទី4 8 4 6ដង6ដង8 4គ្រប់ទាំង64 4មួយមួយគឺច្បាស់លាស់ណាហ៎ងុយហើយពិបាកណាចាំមើលពួកឯងតយ៉ាងម៉េច8អី6អី64អីទៅបើហោះហែម្លឹងអ្នកណាចាំអស់ទៅណោចាប់ប្រុសគឺ8 4 6ដង6ដង8 4គ្រប់ទាំង64 4ឯងគាត់តែរៀនពីអ្នកបំរើឯងទៅវាល្អជាងហេហេមកច្រើនណាស់ឯងនេះ5 6 7ស្អីលើកឲ្យឯងរៀនបាញ់ជាងចុះជាងខ្វាន់ខ្ញុំជិះបានអត់ណាមានហើយអូនេះព្រឹកសាស្ត្រស្ដាប់មេរៀន
ប្រាំមេបីជីមបីជីមប្រាំមេគ្រប់ទាំងអស់គឺ25មេមិនខ្វះពីទីណាអូអើអចាអចាបច្ចអចាអចាឯឈ្មោះឯងបច្ចយើងឈ្មោះហើយមានទឹកកសលតោបាល់ល្អណាស់ឈ្មោះរបាយគឺខ្ញុំអត្តកោស៊ូឈ្មោះជឿច័ន្ទតែនៅកងវិញចឹងឯងគឺស៊ូជឿច័ន្ទកូនប្រុសរបស់ស៊ូស៊ីងកំណត់ឈ្មោះថាដាល់ជាស៊ូដែលបីនៅក្នុងក្រុមបច្ចថ្មីថ្មីនេះគឺអាចសរសេរហើយលោកអចាក៏បានដឹងដែរនៅគ្រាន់តែជាការអបសុបទេធម្មតាធម្មតាស៊ូជឿច័ន្ទរាមាអ៊ីស្វាក៏មកឲ្យមកគ្រប់ពេលអចានៅក្រៅសុំចេញពីបាត់បន្តិចបានទេជន់ទៅជាមកអីមិនតន់ចាប់ទេ5333យាមតែខ្ញុំនៅឃើញហើយលួចពីខ្ញុំខ្ញុំមិនបានចាញ់ទេខ្ញុំធ្វើសាស្អីអញ្ចឹងឯងនឹងចង់សាឡបងអីទៀតសាភិភិនណាសាភិភិនលើភ្នំម៉ាអ៊ីគឺមានអាំងម៉ាអ៊ីលើថាអាំងនោះចឹងសែងចៃអីហ៊ានសាជាមួយនឹងខ្ញុំដែរទេចុះទៅបាត់អាំងស្មានតែខ្ញុំខ្លាចគួរតែខំកម្រិតពីបាក់បន្តិចចាំមិនងឹតចាំយើងចូលដែរទេអីហ៊ានទេអ្នកប្រុសខ្ញុំមានឋានៈនោះមានបីសាច់ណាថាម៉េចបីសាច់ខ្ញុំចាំតែខ្លាញ់តើទៅណាប្រកួតមិនអាចនាំអ្នកបំរើទៅហេគាត់ធ្វើខ្ញុំថាឆ្លាញ់ហើយអាយទៅវិញទេយានេះហ្វាំងខឹកខ្ញុំមិនសុជាច័ន្ទមួយទល់នឹងមួយតែតែញ៉ាប់ទៅមិនជិតងឿតហើយពួកឯងទៅតាមមុនឈឺណាបងប្រុសបងត្រូវតែប្រយ័ត្នណាម្ល៉េះទេម្ល៉េះទេហ្វាំងខឹកនោះកំសាសឹងអីថាមិនទៀងមិនទាន់ដល់អាងផងគេភ័យបាត់ហើយប្រកាសហើយតោះពួកយើងទៅវិញតើតើលឿនណាទៅតាមផែនការពួកយើងទៅបោះអាងមុនអត់ទេអីចាក់អីហេមានបិសាចខាន់ខើចុំចូលមុនហើយអេចាំអីគេចាំមកពីអីអើយមិនសាច់មកជួយខាន់ខើអាយមិនដឹងបិសាច